អើលខ្ញុំផ្សុំបកស្រ័យបន្តិចមិនបកស្រ័យជីជាក្បោះក្បាយទេរឿងដែលថាខ្ញុំឲ្យប្អូនខ្ញុំណាប្រគួតប្រជែងគ្នាចង់បានតួនីតិជាញារោរដ្ឋមន្ត្រីរឿងជីប َيْ កាភិបមិនមែនរឿងគ្រួសារខ្ញុំទេណារឿងគណៈបកគណៈបកគមត្រងគមត្រទី2 រឿងដែលខ្ញុំបច្ចេកសភើផ្ដោតទៅឲ្យដូចខ្ញុំនិយាយចឹងកន្លងទៅហ្នឹងអាលោកប្រធានលោកអ៊ុំអ្នកនយោបាយចាស់ប្រសាវាយខ្ញុំថាអត់ធ្វើអីសោះឲ្យខ្ញុំចាប់អារម្មណ៍ថាអឺប្រហែលជាយើងបានធ្វើតែយើងមិនដេះឲ្យគេដឹងឲ្យទៅដឹងមិនឲ្យទៅខ្ញុំមកឡើងមីក្រូចឹងគាត់រៀបរាប់ខ្ញុំធ្វើអីឯមិនរួមគេឲ្យពូពូអត់ទេចឹងបានបងសភើគាត់ស្រាវជ្រាវគាត់សរសេរទៅយើងគាត់ថាជួបផ្សព្វផ្សាយទៅចឹងចេញទៅជារឿង ត so ែខ្ញុំចង់ឲ្យហើយជាពិសេសលោកអ៊ុំដែលចោទតែខ្ញុំអត់ຖືអីជាប់សភឹងនឹងតែមើលតែបើចង់បានខ្ញុំផ្ញើជូនអត់គេថ្លៃបាទផ្ញើដល់ត្រកបរាំងជូនលោកអ៊ុំទៀតយកតែមើលទៅហើយនេះគ្រាន់តែជា20%មិនដល់20%ទេឲ្យតែខ្ញុំបាត់ធ្វើផងសម្រាប់បណ្ដាជាតិមេត្តាភូមិខ្ញុំមិនមែនថាខ្ញុំຖືផ្ដាច់មុខច្រើនជាងគេទេតែខ្ញុំបានចូលរួមខ្លាំងភាបន្តនឹងចេញមក បន្ទាយរឿងប្អូនខ្ញុំនឹកខ្ញុំតែគេចោតប្រកាសតែខ្ញុំចចេកប្រកួតប្រជែងមិនឯលើកទី1ទេគេធ្លាប់វាយរອບឆ្នាំមកហើយតាំងពីមុននោះតាំងពីតនប្រកាសប ائق ពីភិបគេថាពីណាសំណួរសួរឲ្យតសេមកពីណាត្រូវជំនួសឲ្យរឿងខ្ញុំប្អូនខ្ញុំតែចេញមកឥឡូវចេញសុភ័ក្រអពុករបស់ខ្ញុំបានបកស្រាយរឿងនេះហើយប្អូនខ្ញុំហ៊ុនមុនីក៏បានចេញដាក់ក្នុង Facebook ដើម្បីបរិហាញឯកជានឹងតបស្រ័យទៀតគេថាមកពីចេញបកស្រ័យហ្នឹងឲ្យបានទៅជាការពិតទៅជាឆ្កឹយជឿវិញឥឡូវខ្ញុំនិយាយដល់ថ្កៃគរ្សហាក់យំម្នាបងប្អូនប្រាំនាក់ណាហាក់ដូចជាតស5ដើមទ្រោផ្ទះមួយតសមួយណាបាក់ឥឡុំក៏ធ្វើឲ្យផ្ទះនេះរលំ បាទលំងងហើយអរលោមបាក់គូថ្នាក់ទាំងអស់គ្នាដែរចាំពាក្យនេះអឺម៉ែខ្ញុំបដើតាំងពីដែរហើយផ្ទះនេះកាន់តែឈ្ងុនពីមួយឆ្នាំទៅមួយឆ្នាំទី1ដោយសារកំណើននៃសមាជិកគ្រួសារឥឡូវគ្រាន់តែចៅពុកនឹង22ចូល23បាទតិចទៀតកាន់តតទៀតឥឡូវតិចទៀតចៅចៅរបស់ពុកខ្ញុំក្មួយខ្ញុំតិចទៀតគេមានកូនមានអីកាទៀតអញ្ចឹងបន្ទុកគ្រួសារកាន់តែធំ តែទី2ការចូលរួមក្នុងការកសាងជាតិការទទួលខុសត្រូវចំពោះជាតិរបស់គ្រួសារនេះក៏កាន់តែធំដែរអញ្ចឹងវាเตรียมទីឲ្យតសទាំង5នេះត្រូវតែរឹងមាំទាំងអស់បាត់តសណាមួយមិនបានទេចំបោរស្រីឯໄຂខ្លួនទៅហើយបើគិតថាពួកខ្ញុំល្ងងអត់ណា why តសណាមួយបាក់ណាមិនទៅទេយើងមិនសម្លាប់ខ្លួនទៅឲ្យទៀតនេះបាក់អលុមមកស្លាប់ទាំងអស់គ្នានោះទេជឿខ្ញុំទៅ មកគាត់តាខ្ញុំហើយបងប្អូនខ្ញុំគ្រូសាខ្ញុំលងងដល់ឆ្នាំនេះ។កំកិតតាបងប្អូនខ្ញុំលងងដោយក្នុងរឿង3កុកកូនទាំង3របស់យានសៅកាន់តប700000នាក់ងវៃឆាវឆាវតែទីបំផុតអាលីដោយសារកូនទាំង3ប្រគួតប្រជែងតម្ដៅអំណាចធ្វើមេតបធំទីបំផុតរត់ចាល់นครទៅចោលជាមួយលីបៃ បើគិតថាពួកខ្ញុំល្ងង់ដល់ថ្នាក់នឹងសុំបន្តវិភាកទៀតចុះបើគិតថាការពិភាកនេះធ្វើឲ្យគ្រួសារខ្ញុំបងប្អូនខ្ញុំ៣នាក់២នាក់ឈ្លោះគ្នាចាំស្េះដោះស្នែងចាំតែឯងដោះសកាតែផ្ទុយទៅវិញវាជាប្រធានបទដែលខ្ញុំនិងបងប្អូនខ្ញុំដាក់ក្នុង group WhatsApp Telegram ឲ្យជួបគ្នាពេលបាយសាច់គោះចិត្តទៅវិញទេ ព្រោះអត្តញ្ញាណអំពីគ្រួសាររបស់យើងគេវិភាកហើយបើគិតថាខំវិភាកនេះដើម្បីឲ្យអ្នកនៅជំនាញខ្ញុំនិងបងប្អូនខ្ញុំឲ្យមហាជនគិតថាខ្ញុំបែកបាក់ឲ្យណាខ្ញុំថាយូរឆាប់កងតាគេអស់ជំនឿទេបាជិបរដ្ឋនិងរងចាំមើលខ្ញុំបែកបាក់បងប្អូនខ្ញុំដោយរងចាំមើលសេះដុសណែងថៃណៃដុសសការអញ្ចឹងគឺវាមិនកើតមាន ខ្ញុំផ្ដាល់ជាបលប្រ pend សម្រាប់អ្នកដែលវិភាគថាខ្ញុំហើយប្អូនខ្ញុំបៃបាក់គ្នាគិតថាពួកខ្ញុំល្ងងដល់ថ្នាក់នេះសុកចិត្តໄວបំបត្តិសរមួយដើម្បីឲ្យឲ្យសំពីតមកលើហើយដើម្បីឲ្យលុំស្លាប់ទាំងអស់គ្នាទៅមិនរួចទេតែអញ្ជើញចោះសិតបងអោះលោកអញ្ជើញចោះយកអ្វីដែលខ្ញុំដាក់ទៅអធិប្បាយចោះ ព ونه អធិប្បាយប្រកែប្រលត់ព្រោះគាត់វិភាគផ្នែកទៅលើអារម្មណ៍បែបគីអារម្មណ៍អញ្ចឹងអត់ត្រូវការតែកល័យកោអីទេគ្រាន់តែយើងនិយាយគាត់គិតថាយើងគិតពីអីបាទគាត់គិតខ្លាំងជាងយើងគិតខ្លួនឯងទៀតបាទ